ជំរឿនដំណាក់មានសោមសកុនតារាបាទជាអ្នកចាំទីកលកោឈឿងវិស្ណុសួនវាសនាបាទត្រឡប់មកបកបញ្ជីវិញហើយបន្តពីបញ្ចូលនិវត្តអស់ពីរដូវកាលណានប្រលោកណប់ដាវីតមូនតារាបាទសិលាបតតជាតិបតីអាយុក្រោម18ឆ្នាំវិញម្ដងបាទនៅថ្ងៃនេះលោកគ្រូជំនួយសាប៊ូនវុនតាបាទទទួលបន្ទុកដឹកនាំក្រុមយុវជនសាលាកីឡាបាទតជាតិបតីអាយុក្រោម18ឆ្នាំបាទឬក៏ជួយជែកបាទមួយឈុតតែម្ដងទាំងអាវទាំងខោទាំងស្រោមជើងទីបដសនបាទពីរគ្រាប់សិតចូលគេ10គ្រាប់អត់មានរបត់សូម្បីតែមួយគ្រាប់បាទចាប់ប្រាំកែបាល់ចេញពីជើងក្រុមអគិសនីកម្ពុជាឱកាសបដាចេញដោយសុវិសនាគ្រប់គ្រងដោយអុយ18បាទទីសុទ្ធមួយជើងអ្នកចាំទីសំសគុណតារាសង្គ្រោះបានឡានទៅគ្រប់គ្រងដោយសេកាពៀស្លាបរីលីភេងសុទ្ធមួយជើងដោយខ្លួនឯងពីចម្ងាយតែម្ដងលីបដេវីតបំផ្លោងអ្នកចាំទីកុញសលីមចាប់បានយ៉ាងល្អសលីមប្រើលបឿនមកចម្ងាយនេះឆ្ងាយមកឆ្ងាយឯណាក៏ពិសេសសាក់លបងតាត់បាទតែកំឡុងរៀងស្រាលធីលៀងតម្លាក់បន្តដោយសេងសម្បត្តិក្រោះចូលក្នុងតែមួយក្បាលអត់ចំគោលដៅបាទបំផ្លាំងចូលកុយសលីមអត់ដល់អ្នកតែតក៏អត់ដល់ស្រូមកឲ្យសៀនសុភៈត្រាសុភៈត្រាបញ្ជូនដល់ល្អណាស់ដាច់ហើយជើងឆ្វេងអ្នកចាំទីកុយសលីមបាំងជាប់ឱកាសមាសរបស់ក្រុមអគីសនីកម្ពុជាបាញ់មិញបាទត្រាទទួលបាល់ណានពន្លោកពន្លោកសុទ្ធបដាច់ចេញមកវិញសាទីអូចូលឱកាសសុទ្ធអ្នកចាំទីកោយសលីមសង្គ្រោះបាល់បានយ៉ាងអស្ចារ្យតែម្ដងមួយបាល់នេះបាទដោយវិស៊ីណូអូចូលបានទៅហើយបាទទីបំផុតក្រុមអគីសនីកម្ពុជាបំបែកពងមានបានសម្រេចហើយដោយការតែតដ៏ល្អបាទពីសំណាក់ខ្សែណប់ដាវីតខ្លីៗជាមួយនឹងហេងកំហុងទទួលបាល់បែរឱកាសរបស់ឈួតសិនទៀងទម្លាក់បន្តសុភៈត្រាសុទ្ធមួយជើងតែម្ដងអត់ចំគោលដៅបំផ្លោងចូលក្នុងឲ្យបាជាសង្មេកបណ្ដាអ្នកចាំទីសំសគុណតារាចាប់បានកវែងលឿនលេងតារាគ្រប់ប្រងដៃបាទីយាជើងឲ្យទាត់ពីចំងាយមួយជើងសាក់លបងពីផេមតៅសិញសិញពិសីដាច់ហើយពិសីបញ្ជូនឲ្យធីលៀងធីលៀងទាត់មកជើងចំអ្នកចាំទីសំសគុណតារារបស់កេសនីកម្ពុជាដែលឈប់បំផ្លោងទៅបកគោលទី2តែថែដោយសិនទៀងអីយ៉ះអ្នកចាំទីកុយសលីមបោកបុកនៅបកគោលទីបានពន្លកបំផ្លោងមកវិញលឿនលឿនសុកមេងទទួលបាល់បាសជើងអញ្ញាកណាផ្លុំកញ្ចែតែម្ដងឲ្យបាល់ពីនៃ11មកទៅក្រុមអគីសនីកម្ពុជាខុសមួយជើងអញ្ញាកណាលលំកញ្ចែឲ្យជើងវីស៊ីនុតតបានយ៉ាងល្អបាទអៀនពិសីប្រើលបឿន
បាទល្បឿនរួចចូលនឹងប្រអប់ពីសៃពីសៃបាទអ្នកចាំទីតតបាទតែមកបាយឈុតសិនទៀងឈុតសិនទៀងដាច់ទៅហើយឈុតសិនទៀងឈុតសិនទៀងកន្លែងណាក៏សាច់ដែរបញ្ជូនរីលាពេកមករំខានតាន់ពេលវេលាអូយបាញ់មិញនេះឈុតសិនទៀងដាច់អស់លេងអូអបលែងឲ្យណាប់ដាវីតដាវីតតយកទៅប្រកួតទី2ឡងមកវិញថែមបិទបានតតមកយើងទៀតខ្លីខ្លីមកក្រោយសេងថៃបាំងឆ្កឹះមួយតាត់សេងថៃទម្លាក់បន្តឲ្យសិនទៀងសិនទៀងបតក់មកឲ្យណប់ដេវីតកោយសាលីមអ្នកចាំទីក្រុមអុយ18បាទីចេញមករំខានបាទអញ្ញាកដាលផ្លុំកញ្ចែបញ្ចប់ការប្រកួតជាស្ថាពរបាទលទ្ធផលផ្លូវការគឺក្រុមអគិសនីកម្ពុជាឈ្នះ 2-0 បាទលើក្រុមយុវជនសាលាជាតិបាទទី